ជំរាបសួរលោកគ្រូអ្នកគ្រូបាទថ្ងៃនេះខ្ញុំមានកលឹះខ្លីមួយចង់ចែកម្លែកជាមួយលោកគ្រូអ្នកគ្រូសម្រាប់លោកគ្រូអ្នកគ្រូដែលចង់បានcopy សញ្ញាកិច្ចការបែបនេះបានន័យថាសញ្ញាកិច្ចការនេះយើងមិនចង់ធ្វើឲ្យប៉ះពាល់ដល់សញ្ញាកិច្ចការចាស់យើង copy ទៅដាក់នៅក្នុង Excel ថ្មីបាទលោកគ្រូអ្នកគ្រូដែលចង់ copy លោកគ្រូអ្នកគ្រូយកបើកឯកសារចេញមកយើងមកស្ដាំនៅលើហ្នឹងលោកគ្រូអ្នកគ្រូយកពាក្យថា move or copy អញ្ចឹងរកឲ្យឃើញពាក្យ move or copy មកបាទអញ្ចឹងបន្ទាប់មកវានឹងចេញហើយនៅកន្លែងនេះអញ្ចឹងអ្វីដែលយើងត្រូវស្គាល់តាមពិតវាអាចថតចម្លងសម្រាប់នៅក្នុងការងាររបស់យើងជាមួយគ្នានេះបានសញ្ញាកិច្ចការហ្នឹងនៅក្នុងផ្ទាំងការងាររបស់យើងចង់និយាយថានៅក្នុង Excel នេះបានឬក៏លោកគ្រូអ្នកគ្រូអាចយកវាទៅក្នុង Excel ថ្មីក៏បានអញ្ចឹងបើសិនជាចង់បាន Excel ថ្មីសូមមើលកន្លែងនេះអញ្ចឹងកន្លែងនេះយើងចុចថា new book អញ្ចឹងយើងយកថ្មីមកបាទហើយ click លើ create a copy បាទអញ្ចឹងពេលដែលនេះគឺយើងបានថ្មីបាទនេះគឺជា Excel ថ្មីដែលយើងបាន copy មកមិញបាទនៅក្នុងនេះគឺអត់មានទេមានតែវាតែមួយបាទហើយនៅពេលដែលយើងចង់ copy ផ្សេងទៀតមកចូលរួមជាមួយគ្នាឧបមាថានេះគឺ fab ហើយខ្ញុំចង់បាន fab print បាទខ្ញុំចង់បានអានេះមកជាមួយគ្នាទៀតគឺខ្ញុំទៅបើកសញ្ញាកិច្ចការនៅក្នុងExcel ចាស់របស់ខ្ញុំហើយខ្ញុំ copy នេះខ្ញុំយក copy អស់មកខ្ញុំយក create ប៉ុន្តែ complete ថានៅពេលដែលយើងយក create គឺយើងត្រូវយកនេះគឺវាអត់យក new book ទេគឺយក book 1ដោយសារតែរបស់យើងបានបង្កើតមុនរួចហើយអញ្ចឹងកន្លែងនេះគឺត្រូវយក book 1បាទអញ្ចឹង book 1ដាក់វាខាងក្រោយគេមកហើយ complete ចុច create a copy បាទអញ្ចឹងយើងបានមកពីបាទខ្លីៗហើយមួយទៀតបើសិនជាយើងចង់បានថាខ្ញុំចង់បានបញ្ជីឈ្មោះដោយនៅនេះខ្ញុំមាន scoring sheet សម្រាប់ស្រង់បន្ទុកអញ្ចឹងចង់ copy អានេះទៅក្នុងប្រើនៅក្នុង Excel ថ្មីអូខេមកស្ដាំវាទៅយើងយក copy នេះទៅអញ្ចឹងទៅ book 1 ដែរហ្នឹងហើយយកវាដាក់ក្រោយគេ create ប៉ុន្តែនៅពេលដែលយើងមកដល់កន្លែងនេះគឺសម្រាប់ផ្ទាំងមួយនេះគឺអត់មានបញ្ហាទេដោយសារតែរូបមន្តរបស់វានៅលើនេះប៉ុន្តែមួយនេះគឺអាចមានបញ្ហាដោយសាររូបមន្តវាអាចជាប់ជាមួយនឹង Excel ចាស់អញ្ចឹងយើងពេលដែលយើងយកមកយើងលុបវាចេញបើយើងលុបវាអស់ទៅគឺយើងអាចប្រើប្រាស់បានហើយអញ្ចឹងលោកគ្រូអ្នកគ្រូអាចប្រើប្រាស់នៅលើ file ថ្មីនៅក្នុង Excel ដោយមិនប៉ះពាល់ទៅលើ file ចាស់ឬក៏មិនប៉ះពាល់ទៅលើសញ្ញាកិច្ចការចាស់របស់យើងទេបាទនេះគឺបើសិនជាលោកគ្រូអ្នកគ្រូចង់ថតចម្លងយកសញ្ញាកិច្ចការហ្នឹងមកដាក់នៅក្នុង Excel ថ្មីដើម្បីប្រើការក្រែងយើងបារម្ភថាមានការប៉ះពាល់ទៅលើ Excel ចាស់របស់យើងបាទអញ្ចឹងខ្ញុំអរគុណសម្រាប់ការតាមដាននៅវីដេអូមួយនេះបាទនេះគឺជាកលឹះខ្លីមួយដែរសម្រាប់ជួយដល់លោកគ្រូអ្នកគ្រូបាទអរគុណជម្រាបលា